បាទសូមលំអរកាយគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ឆាណែលរឿងរ៉ាវតារាខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយដែលមានចំណងជើងថាលោកម៉ៅហាជីហាក់ដូចជាប្រច័ណ្ឌកញ្ញាបានមនីលាក់ជាមួយលោកលីណូរ៉ាខ្លាំងលើសពីមិត្តភាពតារារួមត្រណុំបាទបាយធ្លាយស្នេហាក្រៅឆាករវាងលោកម៉ៅហាជីជាមួយនឹងកញ្ញាបានមនីលាក់នៅលើបណ្ដាញសង្គម Facebookក្រោយពីចេញបទចម្រៀងដែលមានចំណងជើងថានាងអើយមានសាច់រឿងតគ្នារវាងលោកម៉ៅហាជីនិងកញ្ញាបានលីលាក់ហើយយើងសង្កេតឃើញថាលោកម៉ៅហាជីនិងកញ្ញាបានលីលាក់ស្និទ្ធស្នាលគ្នាខ្លាំងលើសពីតារាដែលជ្រកក្រោមទ្រនំផលិតកម្មថោនតែមួយលោកម៉ៅហាជីបានបង្ហោះរូបភាពមួយសន្លឹកដោយការដៃជាមួយនឹងកញ្ញាបានលីលាក់ដែលស្អិតរមួតប្រៀបដូចជាគូស្នេហ៍ជាហេតុធ្វើឲ្យមហាជនទូទាំងប្រទេសមានការងឿងឆ្ងល់ជាខ្លាំងព្រមទាំងចង់ដឹងថាលោកម៉ៅហាជីនិងកញ្ញាម៉ានីលាក់មានចំណងស្នេហាក្រោយឆាកពិតឬមិនពិតបើយោងតាមការខមមិនរបស់លោកម៉ៅហាជីនៅលើរូបភាពមួយសន្លឹកដែលកញ្ញាម៉ានីលាក់បានសៀពីការផុសរបស់លោកលីណូរ៉ាបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ថាតារាចម្រៀងទាំងពីរដួងនេះពិតជាមានទំនាក់ទំនងស្នេហាក្រៅឆាកពិតមែនព្រោះតែការខមមិនរបស់លោកម៉ៅហាជីហាក់ប្រច័ណ្ឌកញ្ញាបានលីលាក់ជាមួយនឹងលោកលីណូរ៉ាខ្លាំងតែម្ដងបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានមួយដែលបង្ហាញពីទំនាក់ទំនងរវាងតារាចម្រៀងម៉ៅហាជីនិងកញ្ញាបានលីលាក់បាទចា៎